ុំសំបានសម្រាប់វគ្គជំនុំដំបូងរបស់កម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកដែលមិនដូចការប្រឡងចម្រៀងផ្សេងផ្សេងទៀត The Voice Cambodia នៅការទី2ចាប់ផ្ដើមហើយ Cambodian The Concertរីករាយស្រែកហ៊ោកញ្ជ្រៀវជាមួយក្រុមប្រជាជនរៀងដែលជាខុសទាំង4រូបអបសគុណកញ្ញាឈុនស្វណ្ណរីវិចសោភាណូបាជារិទ្ធនៅថ្ងៃសៅរ៍ទី28ខែវិច្ឆិកាឆ្នាំ2015នេះចាប់ពីម៉ោង6:00ល្ងាចតទៅនៅផ្សារទំនើបភូពុយទីរំខេតបាត់ដំបងហើយក៏មានផ្សាយផ្ទាល់ពិសេសតាមរយៈកញ្ចក់ទូរទស្សន៍រស្មីហុងមាស HD TV ចាប់ពីម៉ោង7:00យប់ផងដែរ